បាទមានរឿងក្តៅក្តៅពីចំណុចដែរបាទរឿងក្តៅក្តៅនៅក្នុងប្រទេសថៃហ្នឹងនឹងរឿងតាក់តនឹងរឿងហ៊ុនម៉ាណែតគាត់ទៅបារាំងណែ ឆ្នាំសិន ដល់ទៅ ឡារៀក បងប្អូនខ្មែរយើងខ្លះគេថាចេះអេឡាយគ្រីបវល់ប្រពន្ធកូនដើរកាត់ទៅមុខកាត់ទៅក្រោយយើងនៅបន្ទប់ជួលបាទបន្ទប់វិទូចអញ្ចឹងយើងមិនមែននៅផ្ទះខ្លួនយើងទេបាទបើទៅនៅផ្ទះខ្លួនយើងទៅអាហ្នឹងបានយើងមានបន្ទប់មានអេឡាយត្រឹមត្រូវដល់អានេះយើងជួលបន្ទប់វិទូចបាទអញ្ចឹងវាធម្មតាឡាយទៅវាតែងនឹងបន្ទប់ទូចយើងមានកូនមានចៅវាត្រូវការដើរចុះដើរឡើងដល់អញ្ចឹងចូលនៅក្នុងកាមេរ៉ាអញ្ចឹងបងប្អូនខ្មែរយើងខ្លះយោគយល់កន្លែងហ្នឹងផងបាទថ្ងៃនេះមានរឿងពីររឿងទី1រឿងម្សិលមិញនេះនៅប្រទេសថៃបាទថៃគេបានរឹបអូសលុយបាទលុយតាក់តងនឹងបាក់ពួកហ៊ុនសែនហ្នឹងបាទនេះនេះយឹមលក្ខបាទតាក់តងនឹងយឹមលក្ខនេះថៃគេបានរឹបអូសលុយបន្ថែមទៀតបាទលុយការិយាល័យប្រឆាំងការនឹងលៀងលុយកខ្វក់របស់ប្រទេសថៃAMLO បានបញ្ជាឲ្យរឹបអូសនិងបង្កកទ្រព្យសម្បត្តិបន្ថែមទៀតបាទអញ្ចឹងបាក់ពួកហ៊ុនសែននៅដំណាក់កាលនៅពេលនេះតាំងពីអាកុកអានលីចុងផាត់អីហ្នឹងឥឡូវហ្នឹងមកដល់តកូលជំលាក់ទៀតណាបាទតាក់តនឹងរឿងលុយខ្មៅក្រមឧក្រិដ្ឋកម្មការឆបោកតាមប្រព័ន្ធ scam ហ្នឹងឥឡូវនៅប្រទេសថៃហ្នឹងគេអូសបាទគេអូសរឹបទៀតហើយអញ្ចឹងបានបាក់ពួកហ៊ុនសែននៅដំណាក់កាលនៅពេលនេះបាទយកលុយទៅទុកនៅណាក៏គេរឹបអូសយកអស់បាទអាហ្នឹងពួកមេដឹកនាំផ្ដាច់ការអញ្ចឹងមកបើខ្មែរយើងបាទចង់ហ៊ុនសែននឹងយកលុយទៅទុកប្រអិនប្រព្រំឯណាក៏ដែរបាទគេតាមបកកតាមបខាំងតទៅអស់ខ្ទេចបាទលុះត្រាតែនៅស្រុកខ្មែរទេបានតែនៅស្រុកខ្មែរយើងសប្តាហ៍ហ្នឹងនៅក្នុងប្រទេសខ្មែរយើងហ្នឹងធនាគារធំធំហ្នឹងដួល2 3ធនាគារឯតាបាទធនាគារធំធំនៅស្រុកខ្មែរអញ្ចឹងបាក់ពួកហ៊ុនសែនដែលមេដឹកនាំប្រជាការខាងរុស្ស៊ីអំពើពុកលួយការរុស្ស៊ីការជួញដូរការឆបោកលៀងលុយខ្មៅហ្នឹងអញ្ចឹងគេបាទគ្រប់អង្គការអន្តរជាតិនៅតាមបណ្ដាប្រទេសនីមួយៗហ្នឹងគឺគេតាមរបាទគេតាមរបើពេលគេដឹងថាលុយបាក់ពួកនឹងយកទៅទុកនៅណាហ្នឹងគឺគេរឹបអូសយកអស់បាទអញ្ចឹងចាប់ដើមបាក់ពួកហ៊ុនសែននេះលែងមានកន្លែងជ្រកបាទមិនបាច់ត្រឹមតែជ្រកនឹងយកខ្លួនទៅជ្រកទេតើយកលុយទៅផ្ញើគេហ្នឹងក៏គេរឹបអូសអស់ដែរអញ្ចឹងចំណុចត្រង់នេះមួយគឺល្អបាទយើងទៅសារប្រទេសថៃបាទប្រទេសថៃគេបានរឹបអូសលុយយឹមលក្ខតកូលយឹមលក្ខនេះបានតែយើងមើលទៅនេះសិទ្ធិបៈពួកហ៊ុនសែនដែរតែពេលខ្លះបងប្អូនខ្មែរយើងតើអ្នកណាមេខ្លោងធំនៅស្រុកខ្មែរយើងនឹងបាទមេដឹកនាំផ្ដាច់ការមេខ្លោងគ្រឿងញៀនមេខ្លោងធំឆបោកដូចនៅពីក្រោយ agency អី agency វាតាក់ទងនឹងរឿង agency ហ្នឹង agency ហ្នឹងមិនមែនមេខ្លោងធំទេបាទគ្រាន់តែគេយកវាមកប្រើដើម្បីបិទមុខបិទបាំងទេបានតែមេខ្លោងធំឆបោកការជួញដូរមនុស្សដែលពិភពលោកគេរកឃើញពិភពលោករងគ្រោះហ្នឹងគឺហ៊ុនសែននឹងហ្មងបាទតកូលក្រុមគ្រួសារហ៊ុនសែននឹងហ្មងមេខ្លោងធំហ្មងបាទអញ្ចឹងបានគេតាមអង្គការជាតិអង្គការអន្តរជាតិនៅបណ្ដាប្រទេសនីមួយៗហ្នឹងគេតាមបំមាញ់បាទគេតាមបំមាញ់ អេបពួកហ៊ុនសែននឹងដែលអន្តរជាតិដាក់នៅក្នុងបញ្ជីខ្មៅទាំងប្រមាណហ្នឹងឥឡូវហ្នឹងដល់ពេលចាប់ដើមគេរឹបអូសលុយយកទៀតណាបាទគេរឹបអូសយកលុយទៀតបាទព័ត៌មាននេះចេញម្សិលមិញបងប្អូនខ្មែរយើងឥឡូវខ្ញុំអានទីមើលតើមើលវាទឹកលុយនឹងប្រមាណបាទព័ត៌មានថ្មីទី1នេះនៅប្រទេសថៃម្សិលមិញហ្នឹងបាទព័ត៌មានប្រទេសថៃហ្នឹងគឺគេផ្សាយព្រាតបាទអញ្ចឹងខ្ញុំសូមអានបន្តិចបាទការិយាល័យប្រឆាំងការលាងលុយកខ្វក់របស់ប្រទេសថៃAMNO បានបញ្ជាឲ្យរឹបអូសនិងបង្កកទ្រព្យសម្បត្តិបន្ថែមទៀតដែលមានតម្លៃប្រហែល8.27ពាន់លានបាតស្មើប្រហែល236លានដុល្លារបាទស្មើនឹង236លានដុល្លារបាទបើគិតជាដុល្លារវាជាង200លានជាង200លានដុល្លារដែលជាប់តាក់ទងនឹងបណ្ដាញឆបោកដែលមានទំនាក់ទំនងជាមួយលោកនឹងលោកជំលាក់ដែលជាអតីតប្អូនថ្លៃរបស់ហ៊ុនម៉ាណីបាទអតីតប្អូនថ្លៃរបស់ហ៊ុនម៉ាណីតកូលជំលាក់ហ្នឹងគឺប្រឡងជាមួយហ៊ុនសែនបាទអញ្ចឹងគេចាប់ដើមរឹបអូសសផាតអានេះហើយនេះដែលការវឹកសផាតនៅប្រទេសថៃបើកឡានមួយគ្រឿងនេះជំលាក់នេះបាទជំលាក់នេះវាមានប្រពន្ធថៃបាទនេះជំលាក់ហ្នឹងហើយកាលពីវាជិះឡានទៅដល់តម្លៃរាប់រយលានដុល្លារបាទបើកឡាននៅប្រទេសថៃហ្នឹងឡានវានឹងតម្លៃរាប់រយលានដុល្លារដល់ឥឡូវដំណាក់កាលចុងក្រោយពួកនេះសិតចោលបាទនេះអានេះមេបាទអានេះមេខ្លោងធំបាទមេខ្លោងធំខាងឆបោកគេកំពុងតែតាមចាប់ដែរបានយើងតាមមើលទៅពួកនេះវានៅច្រកនៅក្នុងប្រទេសខ្មែរទេបាទវាអត់មានរត់ណារួចទេអញ្ចឹងពេលវេលាថ្ងៃផ្សារវាឲ្យលុយពួកវាទុកនៅណាក៏គេតាមរឹបអូសដែរគេអត់ឲ្យពួកវារួចខ្លួនទេបាទអញ្ចឹងតកតនឹងព័ត៌មានទី1បាទហើយចូលព័ត៌មានទី2វិញតកតនឹងរឿងព័ត៌មានទី2ហ្នឹងគេផុសព្រាតដែរនៅតាមTelegram អ្នកនៅស្រុកខ្មែរយើងហ្នឹងណាបាទតកតនឹងរឿងសម្លាប់លោកលឹមគីមយ៉ាបាទរឿងតកតនឹងរឿងសម្លាប់លោកលឹមគីមយ៉ាហ្នឹងយើងដឹងដែលជនសង្ស័យហ្នឹងគឺស្អីពេជ្រកំសុនប្អូនអាពេជ្រស្រស់ហ្នឹងនិងអាលីរតនៈបងប្អូនខ្មែរយើងនេះខ្ញុំឲ្យមើលតិចឯខ្ញុំបាទគេបាញ់ឲ្យមកហេតុអីបានគេមកសើរើរឿងហ្នឹងណាបាទរឿងសម្លាប់លោកលឹមគីមយ៉ានេះគឺរឿងធំហ៎លោកលឹមគីមយ៉ាឯអាដាមលោកលឹមគីមយ៉ាលោកជាតំណាងរាស្ត្រហើយជាជនជាតិបារាំងទៀតបាទអញ្ចឹងអាហ៊ុនម៉ាណែតសប្តាហ៍ថ្ងៃហ្នឹងគេទៅទស្សនកិច្ចនៅប្រទេសបារាំងអញ្ចឹងបារាំងគេចាប់ផ្ដើមគេដាក់សពាតគេគៀបខ្លាំងហើយបាននៅស្រុកខ្មែរសប្តាហ៍ថ្ងៃហ្នឹងវាមានសារបែកធ្លាយបាទសារបែកធ្លាយតាម Telegram នេះមួយហ្នឹងនៅស្រុកខ្មែរហ្នឹងគេប្រកាសចាប់បាទគេប្រកាសចាប់អាពេជ្រកំសុននិងអាលីរតនរស្មីបាទនៅក្នុងប្រទេសខ្មែរហ្នឹងតើហេតុអីបើខ្មែរយើងតាំងពីអារឿងការបាញ់សម្លាប់លោកគឹមយ៉ាហ្នឹងរឿងតុលាការប្រទេសថៃគេចេញពីការចាប់គេបាទគេចេញនៃការចាប់ហើយគេស្នើទៅរបបហ៊ុនសែនឲ្យប្រគល់អាពេជ្រកំសុននិងអាលីរតនរស្មីហ្នឹងគេដឹងថាអាលីរតនរស្មីហ្នឹងគឺធ្វើការឲ្យហ៊ុនសែនគឺតាក់ទងនឹងរឿងហ៊ុនសែនគាត់នៅបក្រោយហើយនៅស្រុកខ្មែរហេតុអីបានមកធ្វើដំណាក់កាលចុងក្រោយរយៈពេលប្រហែលថ្ងៃនេះបាទគេធ្វើចេញនិកាតាមចាប់អាលីរតនរស្មីអាពេជ្រកំសុនបាទបើពីណាណាបានឃើញវានៅកន្លែងណាអីជួយប្រាប់ជួយអីផងគេនឹងឲ្យរង្វាន់អាហ្នឹងអានេះគ្រាន់តែជាល្បិចទេបាទគឺជាល្បិចពួកវាទេបើតាមការពិតទៅអាលីរតនរស្មីហ្នឹងបើតាមគេតាមដានព័ត៌មានទៅវានៅដេកនៅនឹង សថាគារនៅនឹងទួលកសាំងបាទអាលីរតនៈរថ្មីណាពេជ្រកំសុនហ្នឹងវាដេកនៅស្ថានគារនៅនឹងទួលកសាំងហ្នឹងបាទដល់វាយកលាក់ហើយវាមកធ្វើផុសតាមរតាមអីចឹងអាហ្នឹងគឺល្បិចពួកចោរទេបើខ្មែរយើងបាទអញ្ចឹងអាហ៊ុនម៉ាណែតទៅបារាំងហ្នឹងគឺគេដាក់សម្ពាធខ្លាំងណាបាទគេដាក់សម្ពាធខ្លាំងណាប៉ុន្តែខ្ញុំយកផុសតាងកន្លែងហ្នឹងឲ្យមើលតិចចុះការដែលយើងនិយាយបាទបើយើងអត់មានផុសតាងហ្នឹងគេថាយើងហ្នឹងនេះបើខ្មែរយើងនេះលិខិតនៅនេះបាទលិខិតគេតាមរបាទលិខិតគេតាមរបានតែបងប្អូនខ្មែរយើងតើតែខ្ញុំបើកកាមេរ៉ាទៅដាក់នោះបាទតើតែខ្ញុំដាក់កាមេរ៉ាទៅខាងនោះអានឹងបានអាចឲ្យមើលច្បាស់សារដែលគេអំពាវនាវតាមចាប់បានតែអានេះជាយុទ្ធសាស្ត្រពួកវាទេបងប្អូនខ្មែរយើងបាទនេះតោះខ្ញុំដាក់ខាងនេះអាចមើលឃើញសារនេះនេះបងប្អូនខ្មែរយើងនេះបាទនេះឃើញបាទនេះសារនេះឃើញបាទនោះទី1ឈ្មោះពេជ្រកឹមស៊ីនបាទពេជ្រកឹមស៊ីនអក្សរឡាដាំងនោះអង់គ្លេសខ្ញុំអត់ចេះមើលទេបាទភេទប្រុសជាជនជាតិខ្មែរកើតនៅខែកើតនៅថ្ងៃខែឆ្នាំកំណើតថ្ងៃទី20ខែ5ឆ្នាំ2001កាន់លិខិតឆ្លងដែនបាទនេះលេខប៉ាសពតបាទអាហ្នឹងឈ្មោះវាអាពេជ្រកំសុនហ្នឹងគឺប្អូនអាពេជ្រស្រស់បាទនេះអាទី2ខាងក្រោមនេះអានេះឈ្មោះអាលីរតនរស្មីបាទសឡាដាំងភេទប្រុសជនជាតិខ្មែរថ្ងៃខែឆ្នាំកំណើតកើតនៅថ្ងៃទី6ខែ4ឆ្នាំ1982កាន់លិខិតឆ្លងដែនដូចគ្នានេះឃើញទេបាទអញ្ចឹងគេតាមចាប់នៅស្រុកខ្មែរបានតែរឿងនេះមិនមែនជារឿងធម្មតាណាបងខ្មែររឿងនេះណាបាទរឿងនេះមិនជារឿងមិនរឿងធម្មតាដែលហ៊ុនសែននឹងរៀបចំផែនការសម្លាប់ឯកឧត្តមហើយនឹងគិតថារួចខ្លួនណាមិនមែនទេច្បាប់បាទខ្ញុំចង់និយាយពីរឿងខ្ញុំបានដឹងច្បាស់ដែរបើរឿងច្បាប់លោកសេរីបាទបើពេលសម្លាប់គេហើយនឹងគេដឹងមុខគេស្គាល់មុខហើយកុំថាអ្នកឯងរត់ទៅដល់កន្លែងណាក៏ដោយអ្នកឯងមានលុយប្រមាណក៏ដោយมันអាចយកលុយនឹងបងលុយគេនឹងឲ្យរួចទោសទេអត់ទេចង់អ្នកឯងមានលុយរាប់ពាន់លានក៏ដោយអ្នកឯងយកលុយទៅបងគេនឹងឲ្យរួចទោសរួចអីអត់ទេបាទអត់បងអត់រួចទេហើយយកហ្វៃហ្វៃណាហ្វៃហ្វៃនេះយកហ្វៃហ្វៃទៅប៉ាណាថានៅត បងគាត់មាន បាទអញ្ចឹងតាក់តងនឹងរឿងតាក់តងនឹងរឿងអាពេជ្រកំសុននិងអាលីរតនរស្មីហ្នឹងអាហ៊ុនម៉ាណែតទៅប្រទេសបារាំងហ្នឹងគឺធានាធិបតីបារាំងហ្នឹងគឺគេដាក់សម្ពាធខ្លាំងរឿងហ្នឹងណាបាទអញ្ចឹងចង់របបហ៊ុនសែននឹងមានលុយប្រមាណលានក៏ដោយចង់ទៅសោកគេចង់ធ្វើបិទសំណុំរឿងហ្នឹងអត់ទេច្បាប់លោកសេរីគេត្រូវតែយកបាទគេត្រូវតែយកជនដៃដល់ហ្នឹងគេបាទគេត្រូវតែយកពួកខ្មាំងភ្លើងជនដៃដល់ហ្នឹងគេត្រូវយកចាប់កាត់ទោសតាមច្បាប់ហ្មងមិនមែនអ្នកឯងយកលុយហ្នឹងទៅបង់ទៅបិទសំណុំរឿងគេបានទេតាក់ទងនឹងរឿងឃាតកម្មហ្នឹងបាទអញ្ចឹងបានអាហ៊ុនម៉ាណែតទៅហ្នឹងទៅនៅប្រទេសបារាំងហ្នឹងគឺធ្ងន់កកហើយបាទធ្ងន់កកហើយបានអាហ៊ុនម៉ាណែតទៅដល់ប្រទេសបារាំងភ្លាមរយៈពេលបានមួយថ្ងៃបាននៅស្រុកខ្មែរយើងគេចេញលិខិតឬមួយគេចេញដីកាហ្នឹងឲ្យតាមចាប់អពេជ្រកំសុនណាអពេជ្រកំសុននិងអាលីរតនរថ្មីតាក់ទងរឿងសម្លាប់លោកលីងគឹមយ៉ាអញ្ចឹងបារាំងចេញមកខ្លាំងហើយអញ្ចឹងតកូលហ៊ុនហ្នឹងរត់អត់រួចខ្លួនទេបាទរត់អត់រួចខ្លួនទេតកូលហ៊ុនហ្នឹងមិនដូចច្បាប់ស្រុកខ្មែរឯងបុកគេសម្លាប់បាញ់គេសម្លាប់ឲ្យយកលុយ10000 20000ដុល្លារទៅបញ្ចប់រឿងបានទេអត់ទេច្បាប់លោកសេរីអ្នកឯងមានលុយរាប់ពាន់លានក៏ដោយបាទអ្នកឯងយកលុយទៅសោកគេរបៀបមិនក៏ដោយលុយក៏គេយកដែរចុងក្រោយហ្នឹងគេយកទាំងមនុស្សទៀតអ្នកឯងនៅមានលុយគេយកលុយសិនបាទមិនអ្នកឯងទៅសោកលុយ100លាន1000លានហ្នឹងដើម្បីមកបិទសំណុំរឿង រឿងក្តីដែលអ្នកតាក់ទងនឹងរឿងអ្នកឯងសម្លាប់ហ្នឹងទេអត់ទេបាទគេឲ្យលុយយកលុយយកលុយដល់ដំណាក់ចកាចុងក្រោយគឺគេយកអ្នកឯងទៅកាត់ទោសមកបាទអញ្ចឹងបានបាក់ពួកក្រុមតកូលហ៊ុនតកូលក្បត់ជាតិទាំងសងៃនេះវាកំពុងដើរដល់ផ្លូវទាល់ច្រកបាទអញ្ចឹងរឿងក្តៅក្តៅថ្មីថ្មីហ្នឹងហើយនឹងតាក់ទងនឹងរឿងខ្ញុំឃើញសារគេផុសដែរបាទតាក់ទងនឹងរឿងព្រំដែនហ្នឹងមកបើខ្មែរយើងបាទឃើញខ្មែរយើងនឹងគេចង់សើរើតាក់ទងនឹងរឿងព្រំដែននឹងគេស្នើទៅថៃនឹងនៅថ្ងៃទី17មេសាហ្នឹងគេស្នើមករឿងវាស់វែងតាក់ទងនឹងរឿងព្រំដែនហ្នឹងណាវាស់វែងយ៉ាងដីនឹងណានាដីយើងណានាដីខ្មែរមកវាស់វែងស្អីមកបើខ្មែរយើងអានេះគ្រាន់តែជានយោបាយជាបំផុតទេជានយោបាយជាបំផុតនៅក្នុងការដឹកនាំដោយអាហ៊ុនម៉ាណែតដោយហ៊ុនសែននឹងវាអសមត្ថភាពទេតាក់ទងនឹងរឿងបូរណភាពទឹកដីខ្មែរហ្នឹងគេវាស់វែងរួចហើយតាំងពីចំនួនបារាំងបាទរឿងផែនទីខ្មែរខ្មែរយួនអីហ្នឹងខ្មែរថៃហ្នឹងគឺបារាំងហ្នឹងគឺគេវាស់វែងរួចអស់ហើយផែនទីគេគូផែនទីគេតម្កល់នៅប្រទេសបារាំងហ្នឹងអញ្ចឹងគេគូគេវាស់វែងរួចហើយដើម្បីឲ្យភាគីទាំងខាងហ្នឹងឲ្យតែគោរពផែនទីហ្នឹងបាទអញ្ចឹងឲ្យលោកឯងមកវាស់វែងអីអញ្ចឹងសំណុំរឿងដែលខ្មែរយើងបាត់បង់ទឹកដីអាលិចអាកើតហ្នឹងមិនលោកឯងមិនព្រមមកប្តឹងហើយលោកឯងមកស្នើស្អីមកវាស់វែងអីទ្វេភាគីហ្នឹងវាស់វែងវាស់អស់ពីចរចាមកវាស់វែងស្អីគេវាស់វែងរួចតើមកចំនួនបារាំងហ្នឹង100មកចំនួនបារាំងហ្នឹងប្រហែលបើខ្មែរឆ្នាំប្រហែលបារាំងគេគូផែនទីឲ្យខ្មែរហ្នឹងឆ្នាំប្រហែលបើខ្មែរយើងក៏មិនទីមើលខ្ញុំភ្លេចដែរ104 107ហ្នឹងគេវាស់វែងរួចអីតើអីបាទឯងចាំមកស្អីមកស្នើទៅថៃស្អីឲ្យមកអីវាស់វែងអីបន្ថែមទៀតវាស់វែងទៅអីទៀតបើផែនទីគេមានគេគូរួចអស់ហើយហ្នឹងឯងមកវាស់វែងមកចរចាស្អីចរចាកូលហ៊ុននេះយើងដឹងចលិចចលិចចាអាចនឹងចាបាទអស់ពីចអស់ពីចាហ្នឹងអាចរចាហ្នឹងអានឹងគឺជានយោបាយជាបំផុតវាតាអានយោបាយជាបំផុតបោកប្រាស់ប្រជាពលរដ្ឋខ្មែរដែលប្រជាពលរដ្ឋខ្មែរយើងជនភៀសសឹកដែលរងគ្រោះបាត់បង់ដីធ្លីបាត់បង់ផ្ទះសម្បែងណាអានឹងជានយោបាយជាបំផុតណានេះឯងចរចាយកអីដែលខ្មែរយើងបាត់បង់ទឹកដីនេះឯងទៅចរចាយកស្អីទ្វេភាគីណាចរចាលេចចរចាកើតហ្នឹងមានកាត់ទឹកដីគេបន្ថែមទៀតហើយយើងដឹងតកូលហ៊ុនជំនាញខាងកាត់ទឹកដីដូរអំណាចហ្នឹងខ្មែរយើងអញ្ចឹងមកខ្មែរយើងគេអស់ជំនឿមកនៅលើតកូលហ៊ុនហ្នឹងគឺគេអស់ជំនឿហើយបាទអញ្ចឹងផែនទីមានតាផែនទីនៅប្រទេសបារាំងផែនទីខ្មែរនឹងនៅតម្កល់អង្គការសហប្រជាជាតិមានតែខ្មែរគេក្នុងប្រទេសក្រៅប្រទេសគេជំរុញឲ្យដាក់ពាក្យប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិដែលលោកឯងមិនព្រមប្តឹងលោកឯងមិនព្រមដាក់ពាក្យប្តឹងដែលខ្មែរគេជំរុញច្រើនខែហើយនឹងអ្នកឯងចេះថាដាក់អត់ឃើញប្តឹងសោះគាត់អ្នកឯងមកប្រើអានយោបាយជាផុតនយោបាយបោកប្រាស់ភូតកុហកអ្នកឯងហ្នឹងអ្នកឯងថាដាក់ប្តឹងតើមិនឃើញទៅដល់បាទអញ្ចឹងបានបបខ្មែរយើងកុំជឿឲ្យសោះការដឹកនាំដោយតកោហ៊ុនតកោក្បត់ជាតិនេះអានេះវាធ្វើអ្វីវាបង្កើតព្រឹត្តិការណ៍បោកប្រាស់ខ្មែរវាបង្កើតព្រឹត្តិការណ៍ដូចជាអាហ៊ុនម៉ាណីឃើញទេបាទរឿងខ្មែរបាត់បង់ដីធ្លីរឿងជនភៀសសឹកវេទនាបាទខ្មែរជំរុញឲ្យប្តឹងវាអត់ព្រមប្តឹងទេណាវាទៅមកបង្កើតអង្គរសង្គ្រាមឃើញអាហ្នឹងដែលពេលខ្លះបងមកខ្មែរយើងនៅក្នុងការដែលយើងកាន់សាសនាពុទ្ធនៅក្នុងប្រពៃណីខ្មែរចូលឆ្នាំអង្គរសង្គ្រាមហ្នឹងពេលខ្លះយើងអត់មានអារម្មណ៍ចូលយើងអត់មានអារម្មណ៍សប្បាយទេបាទហេតុអីបានអញ្ចឹងបាទពីទឹកដីខ្មែរយើងបាត់បង់អាលិចក៏បាត់អាកើតក៏បាត់អាកដាក៏លិចលង់យួនក៏ពេញប្រទេសហើយហ្នឹងបាទចៅឧក្រិដ្ឋកម្មគ្រឿងញៀនអីហ្នឹងពេញប្រទេសហើយហ្នឹងបាទដល់អញ្ចឹងយើងរកសបាយអត់ឃើញទេអញ្ចឹងវាមកបង្កើតបាទអាហ៊ុនម៉ាណីហ្នឹងវាដើរមកបង្កើតនឹងកោសក្រាននឹងរំរែកសបាយទៅដើម្បីឲ្យយើងភ្លេចជាតិភ្លេចរឿងជាតិនិងរឿងសង្គមបាទនឹងតាក់ទងនឹងរឿងបូរណភាពទឹកដីអញ្ចឹងបងប្អូនខ្មែរយើងឲ្យយល់ឲ្យដឹងឲ្យសោះនៅក្នុងតកូលហ៊ុនតកូលក្បត់ជាតិនេះវាអត់មានធ្វើអីដើម្បីជាតិដើម្បីប្រជាពលរដ្ឋខ្មែរទេ។ បាទវាមានបង្កើតព្រឹត្តិការណ៍បង្កើតក្រុមហ៊ុនបង្កើតបាក់ពួកបាទដើម្បីបោកប្រាស់ខ្មែរដើម្បីមកគៀបសកត់ខ្មែរវាធ្វើអ្វីហ្នឹងដើម្បីតែក្រាញអំណាចដើម្បីតែផលប្រយោជន៍វាទេអញ្ចឹងតកូលហ៊ុននេះវាឈួតនឹងអំណាចហើយវាអត់មានធ្វើអីដើម្បីជាតិខ្មែរដើម្បីពលរដ្ឋខ្មែរយើងដើម្បីផលប្រយោជន៍រួមទេអញ្ចឹងវាធ្វើអ្វីដើម្បីតែក្រុមគ្រួសារបពពួកនិយមមហាពុករលួយមកក្តាប់តូចនឹងអញ្ចឹងបពពួកវានឹងក៏ចូលនៅក្នុងបញ្ជីខ្មៅគេអស់ហើយនៅក្នុងដំណាក់កាលចុងក្រោយនេះបាទអញ្ចឹងតាក់តងនឹងរឿងខ្ញុំចង់និយាយតាក់តងនឹងរឿងនៅក្នុងជួរគណៈបកប្រជាជននៅក្នុងរបបហ៊ុនសែនសប្តាហ៍ថ្ងៃហ្នឹងហេតុអីបានរបបហ៊ុនសែននឹងដូចខ្ញុំបានលើកឡើងនិយាយថានៅក្នុងជួរគណៈបកប្រជាជនសប្តាហ៍ថ្ងៃហ្នឹងគឺអន្តរជាតិគ្រប់អង្គការហ្នឹងគឺគេដាក់ទណ្ឌកម្មបារាំងចុងក្រោយហ្នឹងក៏គេដាក់សម្ពាធកាន់តែខ្លាំងទៀតហើយអញ្ចឹងនៅក្នុងរបបហ៊ុនសែននៅក្នុងជួរគណៈបកប្រជាជនហ្នឹងដើរបានដល់ហ៊ុនម៉ាណែតមួយឯងបាទគេឲ្យដើរបានដល់ហ៊ុនម៉ាណែតមួយទេក្រៅពីហ្នឹងគឺលឹបក្បាលមកគ្មាននរណាហ៊ានអើក្បាលអីមកចេញមុខទេអត់ទេបាទខ្ញុំប្រៀបធៀបដូចជាមន្ត្រីក្រាក់ក្រាក់យ៉ាងដូចជាលីចុងផាត់កុកអានត្រីភាពពុនគីមបាទហ៊ីងប៊ុនហៀងអានោះសពួកចូលក្នុងបញ្ជីខ្មៅគេបាទសមានទោសអន្តរជាតិបាទតែពួកមានទោសអន្តរជាតិដែរអញ្ចឹងពួកហ្នឹងដូចជាអានេតសវឿនបាទដូចជាអានេតសវឿនស្អីអាឌីបជាអីហ្នឹងមន្ត្រីក្រាក់ក្រាក់នៅក្នុងរបបអាហ៊ុនម៉ាណែតហ្នឹងគ្មាននរណាមួយហ៊ានចេញមុខគ្មាននរណាហ៊ានដើរទេអត់ទេបាទអញ្ចឹងគ្រប់អង្គការអន្តរជាតិដែលគេដាក់សម្ពាធហ្នឹងគេឲ្យដើរបានដល់ហ៊ុនម៉ាណែតមួយហ្នឹងទេបាទដើរបានដល់ហ៊ុនម៉ាណែតហ្នឹងគេឲ្យដើរហ៊ុនម៉ាណែតគឺជាតំណាងឲ្យនាយករដ្ឋមន្ត្រីបាទតែវានាយករដ្ឋមន្ត្រីវាឡើងតាមជាងខោអញ្ចឹងតើតនឹងរឿងមេដឹកនាំផ្ដាច់ការរំលោភសិទ្ធិមនុស្សតើតនឹងរឿង scam រឿងប្រព័ន្ធឆបោក scam online ហ្នឹងបាទអញ្ចឹងគឺអង្គការអន្តរជាតិហ្នឹងគឺគេដាក់សម្ពាធឲ្យអាហ៊ុនម៉ាណែតហ្នឹងបោសសម្អាតឲ្យអស់ហ្មងបាទអញ្ចឹងបានអាហ៊ុនម៉ាណែតវាអះអាងបាទវាអះអាងថាបោសសម្អាតនៅក្នុងខែមេសាហ្នឹងបោសសម្អាតឲ្យអស់ប្រព័ន្ធ scam អញ្ចឹងអន្តរជាតិគេដាក់សម្ពាធខ្លាំងតែបើខ្មែរយើងជឿដែរយើងជឿដែរទៅបោសសម្អាតវិញអស់បាទវាតកោលនឹងមេខ្លោងធំហ្នឹងតកោលហ៊ុនសែនអាហ៊ុនម៉ាណែតហ្នឹងគឺមេខ្លោងឆបោកតាមប្រព័ន្ធឧក្រិដ្ឋកម្មបនលបែងឆបោកប្រព័ន្ធ scam តាមអនឡាញហ្នឹងហើយហ្នឹងបាទអញ្ចឹងអាហ៊ុនម៉ាណែតទៅជឿវាដែរបើខ្មែរយើងកុំជឿអីសោះពួកមេដឹកនាំផ្ដាច់ការនេះអញ្ចឹងសំខាន់គឺយើងមកតាមដានយើងដឹងការពិតការពិតតើអ្នកណានៅពីក្រោយរឿងហ្នឹងរឿងដែលពិភពលោករងគ្រោះគ្រាន់តែពលរដ្ឋអាមេរិកកាំងបាត់លុយគេ15,000លានដុល្លារបាទហើយនៅអាស៊ីទៀតបាទនៅអាស៊ីទៀតពិភពលោករងគ្រោះនៅក្នុងរបបហ៊ុនសែនអញ្ចឹងពិភពលោកអង្គការជាតិអង្គការអន្តរជាតិហ្នឹងគេរកឃើញថាហ៊ុនសែនតកូលហ៊ុនសែនហ្នឹងមេខ្លោងធំរឿងប្រព័ន្ធ scam ឆបោកតាមប្រព័ន្ធអនឡាញហ្នឹងរឿងឧក្រិដ្ឋកម្មឆ្លងដែនហ្នឹងគឺក្រុមគ្រួសារហ៊ុនសែនហ្នឹងហ្មងមេខ្លោងធំបាទដល់អញ្ចឹងគេដាក់សម្ពាធខ្លះហ៊ុនម៉ាណែតវាភ័យបាទវាភ័យវាមកធ្វើសារថាអូរយៈពេលមួយខែជាងហ្នឹងបោសសម្អាតឲ្យអស់បាទប្រព័ន្ធ scam ឆបោកហើយគេមកបង្កើតច្បាប់បង្កើតអីចឹងណាអូសិតតែទោសឲ្យណា20ឆ្នាំទោសប្រហែលជាមិនទេយើងទៅជឿដែរច្បាប់ពួកនេះអាចោពួកនេះគឺពួកចៅ500ពួកអាចៅ500ពួកវាបង្កើតច្បាប់ចោលបាទអាចៅនៅហ្នឹងអាអ្នកបង្កើតច្បាប់ហ្នឹងគឺមេខ្លោងឧក្រិដ្ឋកម្មឆបោកហើយមេដឹកនាំប្រជាការទៀតអីយើងជឿដែរច្បាប់ពួកវាបាទអញ្ចឹងហើយបានបងប្អូនខ្មែរយើងនៅដំណាក់កាលចូលឆ្នាំនេះរបបហ៊ុនសែននេះសម្ពាធកាន់តែខ្លាំងទៀតហើយអញ្ចឹងតាមធនាគារនីមួយៗហ្នឹងវាចាប់ផ្ដើមគាំងចាប់ផ្ដើមដួលរលំបដាបដាហើយអញ្ចឹងបងប្អូនខ្មែរយើងដែលអ្នកមានលុយខ្ញុំសំដៅថាបងប្អូនខ្មែរអ្នកមានលុយដាក់លុយនៅធនាគារហ្នឹងដកទុកឲ្យហើយមកបាទដកឲ្យអស់មកនាំគ្នាទៅដកលុយយកចេញពីធនាគារឲ្យអស់មកយកមកនៅផ្ទះយកមកទុកផ្ទះមកទុកប្រើការមកបាទតែដាច់ចូលឆ្នាំនេះធនាគារនឹងដួលរលំបន្ថែមទៀតហើយបាទធនាគារនឹងចេះតែដួលរលំបដាបដាទៀតហើយហេតុអីបានអញ្ចឹងវាតាក់ទងនឹងទណ្ឌកម្មអន្តរជាតិអានឹងទី1ទី2តាក់ទងនឹងរឿងហ៊ុនសែនគាត់ធ្វើស៊ីបាទហ៊ុនសែនគាត់ធ្វើស៊ី។ ធនាគារនីមួយៗហ្នឹងដើម្បីយកលុយទៅបើកប្រាក់ខែទាហានប្រាក់ខែគ្រូដើម្បីទៅការពារអំណាចតកូលហ៊ុនតកូលក្បត់ជាតិនឹងបន្តបានមួយខែពីរខែបន្តទៀតទៅអញ្ចឹងណាបងប្អូនខ្មែរយើងបាទអញ្ចឹងតកូលនេះគឺថ្ងៃហិង្សាថ្ងៃបរាជ័យវាមកដល់ហើយគ្មានអាណាគេជួយទេតែមេចិនមេយួនហ្នឹងក៏គ្មានអាណាគេជួយពួកវាដែរអញ្ចឹងបងប្អូនខ្មែរយើងតស៊ូទាំងអស់គ្នាយើងកុំអស់សង្ឃឹមយើងមានណែរដ្ឋាភិបាលកម្ពុជាឯករាជ្យ23ដុល្លារនៅនឹងក្រៅប្រទេសយើងមានលោកប្រធានសំរងលោកប្រធានសំរងស៊ីពាក់ម្ដងណាមិនត្រឹមពាក់ម្ដងពាក់រហូត ផងស៊ីហ៎បើណា សួរបងរៀបសួរបងជូនពរឆ្នាំថ្មីបងអើយថ្ងៃនេះមានព័ត៌មានក្តៅក្តៅបងអើយឡាយកាត់ព្រឹកបន្តិចទៅបាទចិត្តចូលឆ្នាំហើយឡាយបន្តិចហ៎បងអឺដល់ថ្ងៃចូលឆ្នាំដែលបានឡាយហ្មងបាទដល់អញ្ចឹងឡាយឲ្យហើយឡាយឲ្យហើយដល់ពេលថ្ងៃចូលឆ្នាំអត់បានឡាយទេបងប្អូនសួរអេចនីតាណាបាត់ហើយអត់ឡាយតែឥឡូវវាអត់ទាន់ចូលឆ្នាំបាទដល់អត់ទាន់ចូលឆ្នាំអញ្ចឹងយើងឡាយបានបាទអញ្ចឹងយើងឡាយសិនចូលឆ្នាំថ្ងៃទីប៉ុន្មានចូលឆ្នាំបងអេលីងសេងបងអេបងអេលឹមសេងចូលឆ្នាំថ្ងៃទីប៉ុន្មានបងចូលឆ្នាំខ្មែរភ្លេចដែរបងអើយឥឡូវបាទភ្លេចថ្ងៃចូលឆ្នាំខ្មែរទៀតបិទវានិយាយបងលីសេមបងចេញអត់បងលឺច្បាស់អត់បងលឺច្បាស់អត់មើលមើលបងខមមិនតិចមើលលឺច្បាស់អត់បើវាថាលឺអត់ច្បាស់ជួយប្រាប់ផងខ្ញុំ live clip នេះខ្ញុំ share ពី Wi-Fi នេះបាទ share ពី Wi-Fi ទៅទូរស័ព្ទមួយនោះវាអស់លុយទៅដល់អញ្ចឹងខ្ញុំ share ពី Wi-Fi ហ្នឹងទៅវាអ៊ីនធឺណិតវាខ្សោយអញ្ចឹងបងលីផ្សេងខមមិនតិចមើលលើច្បាស់អត់លើសំឡេងខ្ញុំច្បាស់អត់បងឯដើរអត់ខ្ញុំមើលតិចមើលខ្ញុំ share Wi-Fi បន្តដើរអញ្ចឹងមើលវាអ៊ីនធឺណិតវាខ្សោយខ្ញុំមើលខាងខ្ញុំដែរក៏បានដែរបងមើលទៅជាប់គាំងបាត់ដែរអេច្បាស់ហើយច្បាស់ហើយបានតែអេខ្ញុំមើលខាងខ្ញុំនេះមើលខាងខ្ញុំនេះគឺមិនដើរមើលនៅក្នុងខ្ញុំមើលទៅក្នុងនោះគាំងជាប់បាត់ហើយនៅខាងនោះបានហើយឮច្បាស់ហើយបាទអូខ្ញុំមើលនៅខាងខ្ញុំនោះគាំងស្ដោបាត់ហើយហ្នឹងបាទដល់ខ្ញុំមកមើលណាវីដេអូដើរដល់មើលអានៅក្នុងការ live ខ្ញុំនេះដូចជាប់ដូចគាំងស្ដោបាទអញ្ចឹងបាទសួស្ដីសុផាតសួស្ដីផាតអីថ្ងៃនេះមានដំណឹងល្អអេថ្មីបាទមានរឿងក្តៅពីចំណុចដែរបាទរឿងក្តៅនៅក្នុងប្រទេសថៃហ្នឹងនឹងរឿង តាក់តនឹងរឿងហ៊ុនម៉ាណែតគាត់ទៅបារាំង ទៀតទៀតថារួចទៅ ណែ ឆ្នាំសិន ដល់ហើយទៅ ឡារៀក បងប្អូនខ្មែរយើងខ្លះគេថាចេះអេឡាយคลิปវល់ប្រពន្ធកូនដើរកាត់ទៅមុខកាត់ទៅក្រោយយើងនៅបន្ទប់ជួលបាទបន្ទប់វិទូចអញ្ចឹងយើងមិនមែននៅផ្ទះខ្លួនយើងទេបាទបើទៅនៅផ្ទះខ្លួនយើងទៅអាហ្នឹងបានយើងមានបន្ទប់មានអេឡាយត្រឹមត្រូវដល់អានេះយើងជួលបន្ទប់វិទូចបាទអញ្ចឹងវាធម្មតាឡាយទៅវាតែងនឹងបន្ទប់ទូចយើងមានកូនមានចៅវាត្រូវការដើរចុះដើរឡើងដល់អញ្ចឹងចូលនៅក្នុងកាមេរ៉ាអញ្ចឹងបងប្អូនខ្មែរយើងខ្លះហើយយោគយល់កន្លែងហ្នឹងផងបាទថ្ងៃនេះមានរឿងពីររឿងទី1រឿងម្សិលមិញនេះនៅប្រទេសថៃបាទថៃគេបានរឹបអូសលុយបាទលុយតាក់តងនឹងបាក់ពួកហ៊ុនសែនហ្នឹងបាទនេះយឹមលក្ខបាទតាក់តងនឹងយឹមលក្ខនេះថៃគេបានរឹបអូសលុយបន្ថែមទៀតបាទលុយការិយាល័យប្រឆាំងការនឹងលៀងលុយកខ្វក់របស់ប្រទេសថៃAMLO បានបញ្ជាឲ្យរឹបអូសនិងបង្កកទ្រព្យសម្បត្តិបន្ថែមទៀតបាទអញ្ចឹងបពពួកហ៊ុនសែននៅដំណាក់កាលនៅពេលនេះតាំងពីអាកុកអានលីចុងផាត់អីហ្នឹងឥឡូវហ្នឹងមកដល់តកូលជំលាក់ទៀតដែរបាទតាក់តនឹងរឿងលុយខ្មៅក្រុមឧក្រិដ្ឋកម្មការឆបោកតាមប្រព័ន្ធស្កេមហ្នឹងឥឡូវនៅប្រទេសថៃហ្នឹងគេអូសបាទគេអូសរឹបទៀតហើយអញ្ចឹងបានបាក់ពួកហ៊ុនសែននៅដំណាក់កាលនៅពេលនេះបាទយកលុយទៅទុកនៅណាក៏គេរឹបអូសយកអស់បាទអាហ្នឹងពួកមេដឹកនាំផ្ដាច់ការអញ្ចឹងមកបងខ្មែរយើងបាទចង់ហ៊ុនសែននឹងយកលុយទៅទុកប្រអិនប្រព្រំឯណាក៏ដែរបាទគេតាមបកកតាមបខាំងតទៅអស់ខ្ទេចបាទលុះត្រាតែនៅស្រុកខ្មែរទេបានតែនៅស្រុកខ្មែរយើងសប្តាហ៍ហ្នឹងនៅក្នុងប្រទេសខ្មែរយើងហ្នឹងធនាគារធំហ្នឹងដួល2 3ធនាគារឯតាបាទធនាគារធំនៅស្រុកខ្មែរអញ្ចឹងបាក់ពួកហ៊ុនសែនដែលមេដឹកនាំប្រជាការខាងរុស្ស៊ីអំពើពុកលួយការរុស្ស៊ីការជួញដូរការឆបោកលាងលុយខ្មៅហ្នឹងអញ្ចឹងគេបាទគ្រប់អង្គការអន្តរជាតិនៅតាមបណ្ដាប្រទេសនីមួយៗហ្នឹងគឺគេតាមរបាទគេតាមរបើពេលគេដឹងថាលុយបាក់ពួកនឹងយកទៅទុកនៅណាហ្នឹងគឺគេរឹបអូសយកអស់បាទអញ្ចឹងចាប់ដើមបាក់ពួកហ៊ុនសែននេះលែងមានកន្លែងជ្រកបាទមិនបាច់ត្រឹមតែជ្រកនឹងយកខ្លួនទៅជ្រកទៅយកលុយទៅផ្ញើគេហ្នឹងក៏គេរឹបអូសអស់ដែរអញ្ចឹងចំណុចត្រង់នេះមួយគឺល្អបាទយើងទៅសើប្រទេសថៃបាទប្រទេសថៃគេបានរឹបអូសលុយយឹមលក្ខតកូលយឹមលក្ខនេះបានតែយើងមើលទៅនេះសិទ្ធិបៈពួកហ៊ុនសែនដែរតែពេលខ្លះបងប្អូនខ្មែរយើងតើអ្នកណាមេខ្លោងធំនៅស្រុកខ្មែរយើងនឹងបាទមេដឹកនាំផ្ដាច់ការមេខ្លោងគ្រឿងញៀនមេខ្លោងធំឆបោកដូចនៅពីក្រោយអាចិនស៊ីអីអាចិនស៊ីវាតាក់តនៅរឿងអាចិនស៊ីហ្នឹងមិនមែនមេខ្លោងធំទេបាទគ្រាន់តែគេយកវាមកប្រើដើម្បីបិទមុខបិទបាំងទេបានតែមេខ្លោងធំឆបោកការជួញដូរមនុស្សដែលពិភពលោកគេរកឃើញពិភពលោករងគ្រោះហ្នឹងគឺហ៊ុនសែនហ្នឹងហ្មងបាទតកូលក្រុមគ្រួសារហ៊ុនសែនហ្នឹងហ្មងមេខ្លោងធំហ្មងបាទអញ្ចឹងបានគេតាមអង្គការជាតិអង្គការអន្តរជាតិនៅបណ្ដាប្រទេសនីមួយៗហ្នឹងគេតាមបំមាញ់បាទគេតាមបំមាញ់បាក់ពួកហ៊ុនសែននឹងដែលអន្តរជាតិដាក់នៅក្នុងបញ្ជីខ្មៅទាំងប្រមាណហ្នឹងឥឡូវហ្នឹងដល់ពេលចាប់ដើមគេរឹបអូសលុយយកទៀតណាបាទគេរឹបអូសយកលុយទៀតបាទព័ត៌មាននេះចេញម្សិលមិញបងប្អូនខ្មែរយើងឥឡូវខ្ញុំ ហើយអានទីមើលតើមើលវាទឹកលុយនឹងប្រមាណបាទព័ត៌មានថ្មីទី1នេះនៅប្រទេសថៃម្សិលមិញហ្នឹងបាទព័ត៌មានប្រទេសថៃហ្នឹងគឺគេផ្សាយព្រាតបាទអញ្ចឹងខ្ញុំសូមអានតិចបាទការិយាល័យប្រឆាំងការលាងលុយកខ្វក់របស់ប្រទេសថៃAMNO បានបញ្ជាឲ្យរឹបអូសនិងបង្កកទ្រព្យសម្បត្តិបន្ថែមទៀតដែលមានតម្លៃប្រហែល8.27ពាន់លានបាតស្មើប្រហែល236លានដុល្លារបាទស្មើនឹង236លានដុល្លារបាទបើគិតជាដុល្លារវាជាង200លានជាង200លានដុល្លារដែលជាប់តាក់ទងនឹងបណ្ដាញឆបោកដែលមានទំនាក់ទំនងជាមួយលោកនឹងលោកជំលាក់ដែលជាអតីតប្អូនថ្លៃរបស់ហ៊ុនម៉ាណីបាទអតីតប្អូនថ្លៃរបស់ហ៊ុនម៉ាណីតកោជំលាក់ហ្នឹងគឺឡងជាមួយហ៊ុនសែនបាទអញ្ចឹងគេចាប់ដើមរឹបអូសសផាតអានេះហើយនេះដែលការវឹកសផាតនៅប្រទេសថៃបើកឡានមួយគ្រឿងនេះជំលាក់នេះបាទជំលាក់នេះវាមានប្រពន្ធថៃបាទនេះជំលាក់ហ្នឹងហើយកាលពីវាជិះឡានទៅដល់តម្លៃរាប់រយលានដុល្លារបាទបើកឡាននៅប្រទេសថៃហ្នឹងឡានវានឹងតម្លៃរាប់រយលានដុល្លារដល់ឥឡូវដំណាក់កាលចុងក្រោយពួកនេះសិតចោលបាទនេះអានេះមេបាទអានេះមេខ្លោងធំបាទមេខ្លោងធំខាងឆបោកគេកំពុងតែតាមចាប់ដែរបាទយើងតាមមើលទៅពួកនេះវានៅច្រកនៅក្នុងប្រទេសខ្មែរទេបាទវាអត់មានរត់ណារួចទេអញ្ចឹងពេលវេលាថ្ងៃផ្សារវាឲ្យលុយពួកវាទុកនៅណាក៏គេតាមរឹបអូសដែរគេអត់ឲ្យពួកវារួចខ្លួនទេបាទអញ្ចឹងតាក់តនឹងព័ត៌មានទី1បាទហើយចូលព័ត៌មានទី2វិញតាក់តនឹងរឿងព័ត៌មានទី2ហ្នឹងគេផុសព្រាតដែរនៅតាមTelegram អ្នកនៅស្រុកខ្មែរយើងហ្នឹងណាបាទតាក់តនឹងរឿងសម្រាប់លោកលឹមគីមយ៉ាបាទរឿងតាក់តនឹងរឿងសម្រាប់លោកលឹមគីមយ៉ាហ្នឹងយើងដឹងដែលជនសង្ស័យហ្នឹងគឺស្អីពេជ្រកំសុនប្អូនអាពេជ្រស្រស់ហ្នឹងនិងអាលីរតនៈបងប្អូនខ្មែរយើងនេះខ្ញុំឲ្យមើលតិចឲ្យខ្ញុំបាទគេបាញ់ឲ្យមកហេតុអីបានគេមកសើរឿងហ្នឹងណាបាទរឿងសម្រាប់លោកលឹមគីមយ៉ានេះគឺរឿងធំហ៎លោកលឹមគីមយ៉ាឯអាដាមលោកលឹមគីមយ៉ាលោកជាតំណាងរាស្ត្រហើយជាជនជាតិបារាំងទៀតបាទអញ្ចឹងអាហ៊ុនម៉ាណែតសប្តាហ៍ថ្ងៃហ្នឹងគេទៅទស្សនកិច្ចនៅប្រទេសបារាំងអញ្ចឹងបារាំងគេចាប់ផ្ដើមគេដាក់សម្ពាធគេគៀបខ្លាំងហើយបាននៅស្រុកខ្មែរសប្តាហ៍ថ្ងៃហ្នឹងវាមានសារបែកធ្លាយបាទសារបែកធ្លាយតាម Telegram នេះមួយហ្នឹងនៅស្រុកខ្មែរហ្នឹងគេប្រកាសចាប់បាទគេប្រកាសចាប់អាពេជ្រកំសុននិងអាលីរតនរស្មីបាទនៅក្នុងប្រទេសខ្មែរហ្នឹងតើហេតុអីបើខ្មែរយើងតាំងពីអារឿងការបាញ់សម្លាប់លោកគីមយ៉ាហ្នឹងរឿងតុលាការប្រទេសថៃគេចេញពីការចាប់គេបាទគេចេញពីការចាប់ហើយគេស្នើទៅរបបហ៊ុនសែនឲ្យប្រគល់អាពេជ្រកំសុននិងអាលីរតនរស្មីហ្នឹងគេដឹងថាអាលីរតនរស្មីហ្នឹងគឺធ្វើការឲ្យហ៊ុនសែនគឺតាក់ទងនឹងរឿងហ៊ុនសែនគាត់នៅក្រោយហើយនៅស្រុកខ្មែរហេតុអីបានមកធ្វើដំណាក់កាលចុងក្រោយរយៈពេលប្រហែលថ្ងៃនេះបាទគេធ្វើចេញនីការតាមចាប់អាលីរតនរស្មីអាពេជ្រកំសុនបាទបើពីណាបានឃើញវានៅកន្លែងណាអីជួយប្រាប់វាផងគេនឹងឲ្យរង្វាន់អានេះគ្រាន់តែជាល្បិចទេបាទគឺជាល្បិចពួកវាទេបើតាមការពិតទៅអាលីរតនរស្មីហ្នឹងបើតាមគេតាមដានព័ត៌មានទៅវានៅដេកនៅនឹងស្ថាគារនៅនឹងទួលកសាំងបាទអាលីរតនរស្មីណាពេជ្រកំសុនហ្នឹងវាដេកនៅស្ថាគារនៅនឹងទួលកសាំងហ្នឹងបាទដល់វាយកលក្ខហើយវាមកធ្វើ វាមកធ្វើផុសតាមរតាមអីចឹងអាហ្នឹងគឺល្បិចពួកចោរទេបងប្អូនខ្មែរយើងបាទអញ្ចឹងអាហ៊ុនម៉ាណែតទៅបារាំងហ្នឹងគឺគេដាក់សម្ពាធខ្លាំងណាបាទគេដាក់សម្ពាធខ្លាំងប៉ុន្តែខ្ញុំយកផុសតាងកន្លែងហ្នឹងឲ្យមើលតិចចុះការដែលយើងនិយាយបាទបើយើងអត់មានផុសតាងហ្នឹងគេថាយើងហ្នឹងនេះបងប្អូនខ្មែរយើងនេះលិខិតនៅនេះបាទលិខិតគេតាមរបាទលិខិតគេតាមរបានតែបងប្អូនខ្មែរយើងតើតែខ្ញុំបើកកាមេរ៉ាទៅដាក់ខាងនោះបាទតើតែខ្ញុំដាក់កាមេរ៉ាទៅខាងនោះអាហ្នឹងបានអាចឲ្យមើលច្បាស់សារដែលគេអំពាវនាវតាមចាប់បានតែអានេះជាយុទ្ធសាស្ត្រពួកវាទេបងប្អូនខ្មែរយើងបាទនេះតោះខ្ញុំដាក់ខាងនេះអាចមើលឃើញសារហ្នឹងនេះបងប្អូនខ្មែរយើងនេះបាទនេះឃើញបាទនេះសារនេះឃើញបាទនោះទី1ឈ្មោះពេជ្រកឹមស៊ីនបាទពេជ្រកឹមស៊ីនអក្សរឡាដាំងនោះអង់គ្លេសខ្ញុំអត់ចេះមើលទេបាទភេទប្រុសជាជនជាតិខ្មែរកើតនៅថ្ងៃខែឆ្នាំកំណើតថ្ងៃទី20ខែ5ឆ្នាំ2001កាន់លិខិតឆ្លងដែនបាទនេះលេខប៉ាសពតបាទអាហ្នឹងឈ្មោះវាអាពេជ្រកឹមសុនហ្នឹងគឺប្អូនអាពេជ្រស្រស់បាទនេះអាទី2ខាងក្រោមនេះអានេះឈ្មោះអាលីរតនរស្មីបាទអសឡាដាំងភេទប្រុសជនជាតិខ្មែរថ្ងៃខែឆ្នាំកំណើតកើតនៅថ្ងៃទី6ខែ4ឆ្នាំ1982កាន់លិខិតឆ្លងដែនដូចគ្នានេះឃើញទេបាទអញ្ចឹងគេតាមចាប់នៅស្រុកខ្មែរបានតែរឿងនេះមិនមែនជារឿងធម្មតាណាបងខ្មែររឿងនេះណាបាទរឿងនេះមិនមែនជារឿងមិនរឿងធម្មតាដែលហ៊ុនសែននឹងរៀបចំផែនការសម្លាប់ឯកឧត្តមហើយនឹងគិតថារួចខ្លួនណាមិនមែនទេច្បាប់បាទខ្ញុំចង់និយាយពីរឿងខ្ញុំបានដឹងច្បាស់ដែរបើរឿងច្បាប់លោកសេរីបាទបើពេលសម្លាប់គេហើយនឹងគេដឹងមុខគេស្គាល់មុខហើយកុំថាអ្នកឯងរត់ទៅដល់កន្លែងណាក៏ដោយអ្នកឯងមានលុយប្រមាណក៏ដោយมันអាចយកលុយនឹងបងលុយគេនឹងឲ្យរួចទោសទេអត់ទេចង់អ្នកឯងមានលុយរាប់ពាន់លានក៏ដោយអ្នកឯងយកលុយទៅបងគេនឹងឲ្យរួចទោសរួចអីអត់ទេបាទអត់បងអត់រួចទេហើយយកហ្វៃណាហ្វៃនេះយកហ្វៃទៅប៉ាណាប៉ាណាត កូនគាត់មានបាទអញ្ចឹងតាក់តងនឹងរឿងអាពេជ្រកឹមសុននិងអាលីរតនរស្មីហ្នឹងអាហ៊ុនម៉ាណែតទៅប្រទេសបារាំងហ្នឹងគឺធានាធិបតីបារាំងហ្នឹងគឺគេដាក់សម្ពាធខ្លាំងរឿងហ្នឹងណាបាទអញ្ចឹងចង់របបហ៊ុនសែននឹងមានលុយប្រមាណលានក៏ដោយចង់ទៅសោកគេចង់ធ្វើបិទសំណុំរឿងហ្នឹងអត់ទេច្បាប់លោកសេរីគេត្រូវតែយកបាទគេត្រូវតែយកជនដៃដល់ហ្នឹងគេបាទគេត្រូវតែយកពួកខ្មាំងភ្លើងជនដៃដល់ហ្នឹងគេត្រូវយកចាប់កាត់ទោសតាមច្បាប់ហ្មងមិនមែនអ្នកឯងយកលុយហ្នឹងទៅបង់ទៅបិទសំណុំរឿងគេបានទេតាក់ទងនឹងរឿងឃាតកម្មហ្នឹងបាទអញ្ចឹងបានអាហ៊ុនម៉ាណែតទៅហ្នឹងទៅនៅប្រទេសបារាំងហ្នឹងគឺធ្ងន់កកហើយបាទធ្ងន់កកហើយបានអាហ៊ុនម៉ាណែតទៅដល់ប្រទេសបារាំងភ្លាមរយៈពេលបានមួយថ្ងៃបាននៅស្រុកខ្មែរយើងគេចេញលិខិតឬមួយគេចេញដីកានឹងឲ្យតាមចាប់អាពេជ្រកឹមសុនណាអាពេជ្រកឹមសុននិងអាលីរតនរស្មីតាក់ទងរឿងសម្លាប់លោកលីងយិនយ៉ាអញ្ចឹងបារាំងចេញមកខ្លាំងហើយអញ្ចឹងតកូលហ៊ុនហ្នឹងរត់ឲ្យរួចខ្លួនទេបាទរត់ឲ្យរួចខ្លួនទេតកូលហ៊ុនហ្នឹងមិនដូចច្បាប់ស្រុកខ្មែរឯងបុកគេសម្លាប់បាញ់គេសម្លាប់ឲ្យយកលុយ10000 20000ដុល្លារទៅបញ្ចប់រឿងបានទេអត់ទេច្បាប់លោកសេរីអ្នកឯងមានលុយរាប់ពាន់លានក៏ដោយបាទអ្នកឯងយកលុយទៅសោកគេរបៀបមិនក៏ដោយលុយក៏គេយកដែរចុងក្រោយហ្នឹងគេយកទាំងមនុស្សទៀតអ្នកឯងនៅមានលុយគេយកលុយសិនបាទមិនអ្នកឯងទៅសោកលុយ100លាន1000លានហ្នឹងដើម្បីមកបិទសំណុំរឿងរឿងក្តីដែលអ្នកតាក់ទងនឹងរឿងអ្នកឯងសម្លាប់ហ្នឹងទេអត់ទេបាទគេឲ្យលុយយកលុយយកលុយដល់ដំណាក់ចកាចុងក្រោយគេយកអ្នកឯងទៅកាត់ទោសមកបាទអញ្ចឹងបានបាក់ពួកក្រុមតកូលហ៊ុនតកូលក្បត់ជាតិទាំងសងៃនេះវាកំពុងដើរដល់ផ្លូវទាល់ច្រកបាទ។ អញ្ចឹងរឿងក្តៅក្តៅថ្មីថ្មីហ្នឹងហើយនឹងតាក់តនឹងរឿងខ្ញុំឃើញសារគេផុសដែរបាទតាក់តនឹងរឿងព្រំដែនហ្នឹងមកបើខ្មែរយើងបាទឃើញខ្មែរយើងហ្នឹងគេចង់សើរើតាក់តនឹងរឿងព្រំដែនហ្នឹងគេស្នើទៅថៃនឹងនៅថ្ងៃទី17មេសាហ្នឹងគេស្នើមករឿងវាស់វែងតាក់តងនឹងរឿងព្រំដែនហ្នឹងណាវាស់វែងនឹងដីនឹងណានាដីយើងណានាដីខ្មែរមកវាស់វែងស្អីមកខ្មែរយើងអានេះគ្រាន់តែជានយោបាយជាបំផុតទេជានយោបាយជាបំផុតនៅក្នុងការដឹកនាំដោយអាហ៊ុនម៉ាណែតដោយហ៊ុនសែននឹងវាអសមត្ថភាពទេតាក់ទងនឹងរឿងបូរណភាពទឹកដីខ្មែរហ្នឹងគេវាស់វែងរួចហើយតាំងពីចំនួនបារាំងបាទរឿងផែនទីខ្មែរយួនឯហ្នឹងខ្មែរថៃឯហ្នឹងគឺបារាំងហ្នឹងគឺគេវាស់វែងរួចអស់ហើយផែនទីគេគូផែនទីគេតម្កល់នៅប្រទេសបារាំងហ្នឹងអញ្ចឹងគេគូគេវាស់វែងរួចហើយដើម្បីឲ្យភាគីទាំងខាងហ្នឹងឲ្យតែគោរពផែនទីហ្នឹងបាទអញ្ចឹងឲ្យលោកឯងមកវាស់វែងអីអញ្ចឹងសំណុំរឿងដែលខ្មែរយើងបាត់បង់ទឹកដីអាលិចអាកើតហ្នឹងមិនលោកឯងមិនព្រមមកប្តឹងហើយលោកឯងមកស្នើស្អីមកវាស់វែងអីទ្វេភាគីហ្នឹងវាស់វែងវាស់អស់ពីចរចាមកវាស់វែងស្អីគេវាស់វែងរួចតើមកចំនួនបារាំងហ្នឹង100មកចំនួនបារាំងហ្នឹងប្រហែលបើខ្មែរឆ្នាំប្រហែលបារាំងគេគូផែនទីឲ្យខ្មែរហ្នឹងឆ្នាំប្រហែលបើខ្មែរយើងក៏មិនទីមើលខ្ញុំភ្លេចដែរ104 107ហ្នឹងគេវាស់វែងរួចអីតើអីបាទហើយឯងចាំមកស្អីមកស្នើទៅថៃស្អីឲ្យមកអីវាស់វែងអីបន្ថែមទៀតវាស់វែងទៅអីទៀតបើផែនទីគេមានគេគូរួចអស់ហើយហ្នឹងឯងមកវាស់វែងមកចរចាស្អីចរចាកូលហ៊ុននេះយើងដឹងចលិចចាចនឹងចាបាទអស់ពីចអស់ពីចាហ្នឹងអាចរចាហ្នឹងអាហ្នឹងគឺជានយោបាយជាបំផុតវាតាអានយោបាយជាបំផុតបោកប្រាស់ប្រជាពលរដ្ឋខ្មែរដែលប្រជាពលរដ្ឋខ្មែរយើងជនភៀសសឹកដែលរងគ្រោះបាត់បង់ដីធ្លីបាត់បង់ផ្ទះសម្បែងណាអាហ្នឹងជានយោបាយជាបំផុតណានេះឯងចរចាយកអីបែរខ្មែរយើងបាត់បង់ទឹកដីនេះឯងទៅចរចាយកស្អីទ្វេភាគីណាចរចាលេចចរចាកើតហ្នឹងមានកាត់ទឹកដីគេបន្ថែមទៀតហើយយើងដឹងតែកូនហ៊ុនជំនាញខាងកាត់ទឹកដីដូរអំណាចហ្នឹងខ្មែរយើងអញ្ចឹងមកខ្មែរយើងគេអស់ជំនឿមកនៅលើតកូលហ៊ុនហ្នឹងគឺគេអស់ជំនឿហើយបាទអញ្ចឹងផែនទីមានតាផែនទីនៅប្រទេសបារាំងផែនទីខ្មែរនឹងនៅតម្កល់អង្គការសហប្រជាជាតិមានតែខ្មែរគេក្នុងប្រទេសក្រៅប្រទេសគេជំរុញឲ្យដាក់ពាក្យប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិដែលលោកឯងមិនព្រមប្តឹងលោកឯងមិនព្រមដាក់ពាក្យប្តឹងដែលខ្មែរគេជំរុញច្រើនខែហើយនឹងអ្នកឯងចេះថាដាក់អត់ឃើញប្តឹងសោះគាត់អ្នកឯងមកប្រើអានយោបាយជាផុតនយោបាយបោកប្រាស់ភូតកុហកអ្នកឯងហ្នឹងអ្នកឯងថាដាក់ប្តឹងតើមិនឃើញទៅដល់បាទអញ្ចឹងបានបើខ្មែរយើងកុំជឿឲ្យសោះការដឹកនាំដោយតកោហ៊ុនតកោក្បត់ជាតិនេះអានេះវាធ្វើអ្វីវាបង្កើតព្រឹត្តិការណ៍បោកប្រាស់ខ្មែរវាបង្កើតព្រឹត្តិការណ៍ដូចជាអាហ៊ុនម៉ាណីឃើញទេបាទរឿងខ្មែរបាត់បង់ដីធ្លីរឿងជនភៀសសឹកវេទនាបាទខ្មែរជំរុញឲ្យប្តឹងវាអត់ព្រមប្តឹងទេណាវាទៅមកបង្កើតអង្គរសង្គ្រាមឃើញអាហ្នឹងដែលពេលខ្លះបងមកខ្មែរយើងនៅក្នុងការដែលយើងកាន់សាសនាពុទ្ធនៅក្នុងប្រពៃណីខ្មែរចូលឆ្នាំអង្គរសង្គ្រាមហ្នឹងពេលខ្លះយើងអត់មានអារម្មណ៍ចូលយើងអត់មានអារម្មណ៍សប្បាយទេបាទហេតុអីបានអញ្ចឹងបាទពេលទឹកដីខ្មែរយើងបាត់បង់អាលិចក៏បាត់អាកើតក៏បាត់អាកដាក៏លិចលង់យួនក៏ពេញប្រទេសហើយហ្នឹងបាទចោលឧក្រិដ្ឋកម្មគ្រឿងញៀនអីហ្នឹងពេញប្រទេសហើយហ្នឹងបាទដល់អញ្ចឹងយើងរសបាយអត់ឃើញទេអញ្ចឹងវាមកបង្កើតបាទអាហ៊ុនម៉ាណីហ្នឹងវាដើរមកបង្កើតនឹងកោសក្រាននឹងរំលែកសបាយទៅដើម្បីឲ្យយើងភ្លេចជាតិភ្លេចរឿងជាតិនិងរឿងសង្គមបាទនឹងតាក់ទងនឹងរឿងបូរណភាពទឹកដីអញ្ចឹងបងប្អូនខ្មែរយើងឲ្យយល់ឲ្យដឹងឲ្យសោះនៅក្នុងតកូលហ៊ុនតកូលក្បត់ជាតិនេះវាអត់មានធ្វើអីដើម្បីជាតិដើម្បីប្រជាពលរដ្ឋខ្មែរទេបាទវាមានបង្កើតព្រឹត្តិការណ៍បង្កើតក្រុមហ៊ុនបង្កើតបាក់ពួកបាទដើម្បីបោកប្រាស់ខ្មែរដើម្បីមកគៀបសកត់ខ្មែរវាធ្វើអ្វីហ្នឹងដើម្បីតែក្រាញអំណាចដើម្បីតែផលប្រយោជន៍វាទេអញ្ចឹងតកូលហ៊ុននេះវាឈួតនឹងអំណាចហើយវាអត់មានធ្វើអីដើម្បី ដើម្បីជាតិខ្មែរដើម្បីពលរដ្ឋខ្មែរយើងដើម្បីផលប្រយោជន៍រួមទេអញ្ចឹងវាធ្វើអ្វីដើម្បីតែក្រុមគ្រួសារបពពួកនិយមមហាពុករលួយមកក្តាប់ដូចនឹងអញ្ចឹងបពពួកវានឹងក៏ចូលនៅក្នុងបញ្ជីខ្មៅគេអស់ហើយនៅក្នុងដំណាក់កាលចុងក្រោយនេះបាទអញ្ចឹងតាក់ទងនឹងរឿងខ្ញុំចង់និយាយតាក់ទងនឹងរឿងនៅក្នុងជួរគណៈបកប្រជាជននៅក្នុងរបបហ៊ុនសែនសប្តាហ៍ថ្ងៃហ្នឹងហេតុអីបានរបបហ៊ុនសែននឹងដូចខ្ញុំបានលើកឡើងនិយាយថានៅក្នុងជួរគណៈបកប្រជាជនសប្តាហ៍ថ្ងៃហ្នឹងគឺអន្តរជាតិគ្រប់អង្គការហ្នឹងគឺគេដាក់ទណ្ឌកម្មបារាំងចុងក្រោយនេះក៏គេដាក់សម្ពាធកាន់តែខ្លាំងទៀតហើយអញ្ចឹងនៅក្នុងរបបហ៊ុនសែននៅក្នុងជួរគណៈបកប្រជាជនហ្នឹងដើរបានដល់ហ៊ុនម៉ាណែតមួយឯងបាទគេឲ្យដើរបានដល់ហ៊ុនម៉ាណែតមួយទេក្រៅពីហ្នឹងគឺលឹបក្បាលហ្មងគ្មាននរណាហ៊ានអើក្បាលអីមកចេញមុខទេអត់ទេបាទខ្ញុំប្រៀបធៀបដូចជាមន្ត្រីក្រាក់ក្រាក់យ៉ាងដូចជាលីចុងផាត់កុកអានត្រីភាពពុនគីមបាទហ៊ីងប៊ុនហៀងអានោះសើពួកចូលក្នុងបញ្ជីខ្មៅគេបាទសើមានទោសអន្តរជាតិបាទតែពួកមានទោសអន្តរជាតិហើយអញ្ចឹងពួកហ្នឹងដូចជាអានេតសវឿនបាទដូចជាអានេតសវឿនស្អីអាឌីបជាអីហ្នឹងមន្ត្រីក្រាក់ក្រាក់នៅក្នុងរបបអាហ៊ុនម៉ាណែតហ្នឹងគ្មាននរណាមួយហ៊ានចេញមុខគ្មាននរណាហ៊ានដើរទេអត់ទេបាទអញ្ចឹងគ្រប់អង្គការអន្តរជាតិដែលគេដាក់សម្ពាធហ្នឹងគេឲ្យដើរបានដល់ហ៊ុនម៉ាណែតមួយហ្នឹងទេបាទដើរបានដល់ហ៊ុនម៉ាណែតហ្នឹងគេឲ្យដើរហ៊ុនម៉ាណែតគឺជាតំណាងឲ្យនាយករដ្ឋមន្ត្រីបាទតែវានាយករដ្ឋមន្ត្រីវាឡើងតាមជើងខោអញ្ចឹងតកតនឹងរឿងមេដឹកនាំផ្ដាច់ការរំលោភសិទ្ធិមនុស្សតកតនឹងរឿង scam រឿងប្រព័ន្ធឆបោក scam online ហ្នឹងបាទអញ្ចឹងគឺអង្គការអន្តរជាតិហ្នឹងគឺគេដាក់សម្ពាធឲ្យអាហ៊ុនម៉ាណែតហ្នឹងបោសសម្អាតឲ្យអស់ហ្មងបាទអញ្ចឹងបានអាហ៊ុនម៉ាណែតវាអះអាងបាទវាអះអាងថាបោសសម្អាតនៅក្នុងខែមេសាហ្នឹងបោសសម្អាតឲ្យអស់ប្រព័ន្ធ scam អញ្ចឹងអន្តរជាតិគេដាក់សម្ពាធខ្លាំងតែបើខ្មែរយើងជឿដែរយើងជឿទៅបោសសម្អាតវិញអស់បាទវាតកោនឹងមេខ្លោងធំហ្នឹងតកោហ៊ុនសែនអាហ៊ុនម៉ាណែតហ្នឹងគឺមេខ្លោងឆបោកតាមប្រព័ន្ធឧក្រិដ្ឋកម្មបនរបែងឆបោកប្រព័ន្ធ scam តាមអនឡាញហ្នឹងហើយហ្នឹងបាទអញ្ចឹងអាហ៊ុនម៉ាណែតទៅជឿវាដែរបើខ្មែរយើងកុំជឿអីសោះពួកអមេរិកនាំផ្ដាច់ការនេះអញ្ចឹងសំខាន់គឺយើងមកតាមដានយើងដឹងការពិតតើអ្នកណានៅពីក្រោយរឿងហ្នឹងរឿងដែលពិភពលោករងគ្រោះគ្រាន់តែពលរដ្ឋអាមេរិកកាំងបាត់លុយគេ15,000លានដុល្លារបាទហើយនៅអាស៊ីទៀតបាទនៅអាស៊ីទៀតពិភពលោករងគ្រោះនៅក្នុងរបបហ៊ុនសែនអញ្ចឹងពិភពលោកអង្គការជាតិអង្គការអន្តរជាតិហ្នឹងគេរកឃើញថាហ៊ុនសែនតកូលហ៊ុនសែនហ្នឹងមេខ្លោងធំរឿងប្រព័ន្ធ scam ឆបោកតាមប្រព័ន្ធអនឡាញហ្នឹងរឿងឧក្រិដ្ឋកម្មឆ្លងដែនហ្នឹងគឺក្រុមគ្រួសារហ៊ុនសែនហ្នឹងហ្មងមេខ្លោងធំបាទដល់អញ្ចឹងគេដាក់សម្ពាធខ្លះហ៊ុនម៉ាណែតវាភ័យបាទវាភ័យវាមកធ្វើសារថាអូរយៈពេលមួយខែជាងហ្នឹងបោសសម្អាតឲ្យអស់បាទប្រព័ន្ធ scam ឆបោកហើយគេមកបង្កើតច្បាប់បង្កើតអីចឹងណាអូសិតទៅទោសឲ្យណា20ឆ្នាំទោសប្រហែលជាមិនទេយើងទៅជឿដែរច្បាប់ពួកនេះអាចោពួកនេះគឺពួកចៅ500ពួកអាចៅ500ពួកវាបង្កើតច្បាប់ចោលបាទអាចៅនៅហ្នឹងអាអ្នកបង្កើតច្បាប់ហ្នឹងគឺមេខ្លោងឧក្រិដ្ឋកម្មឆបោកហើយមេដឹកនាំប្រជាការទៀតអីយើងជឿតែច្បាប់ពួកវាបាទអញ្ចឹងហើយបានបងប្អូនខ្មែរយើងនៅដំណាក់កាលចូលឆ្នាំនេះរបបហ៊ុនសែននេះសពាតកាន់តែខ្លាំងទៀតហើយអញ្ចឹងតាមធនាគារនីមួយៗហ្នឹងវាចាប់ផ្ដើមគាំងចាប់ផ្ដើមដួលរលំបដាហើយអញ្ចឹងបងប្អូនខ្មែរយើងដែលអ្នកមានលុយខ្ញុំសំដៅថាបងប្អូនខ្មែរអ្នកមានលុយដាក់លុយនៅធនាគារហ្នឹងដកទុកឲ្យហើយមកបាទដកឲ្យអស់មកនាំគ្នាទៅដកលុយយកចេញពីធនាគារឲ្យអស់មកយកមកនៅផ្ទះយកមកទុកផ្ទះមកទុកប្រើការមកបាទតែដាច់ចូលឆ្នាំនេះធនាគារនឹងដួលរលំបន្ថែមទៀតហើយបាទធនាគារនឹងចេះតែដួលរលំបដាទៀតហើយហេតុអីបានអញ្ចឹងវាតាក់ទងនឹងទណ្ឌកម្មអន្តរជាតិអាហ្នឹងទី1ទី2តាក់ទងនឹងរឿងហ៊ុនសែនគាត់ធ្វើស៊ីបាទហ៊ុនសែនគាត់ធ្វើស៊ីធនាគារនីមួយៗហ្នឹងដើម្បីយកលុយទៅ ទៅបើកប្រាក់ខែទាហានប្រាក់ខែគ្រូដើម្បីតែការពារអំណាចតកូលហ៊ុនតកូលក្បត់ជាតិនឹងបន្តបានមួយខែពីរខែបន្តទៀតទៅអញ្ចឹងណាបងប្អូនខ្មែរយើងបាទអញ្ចឹងតកូលនេះគឺថ្ងៃហិង្សាថ្ងៃបរាជ័យវាមកដល់ហើយគ្មានអាណាគេជួយទេតែមេចិនមេយួនហ្នឹងក៏គ្មានអាណាគេជួយពួកវាដែរអញ្ចឹងបងប្អូនខ្មែរយើងតស៊ូទាំងអស់គ្នាយើងកុំអស់សង្ឃឹមយើងមានណែ។